រៀនលំបាកមិនមែនរៀនស្រួលទេចាប៉ុន្តែបើមិនរៀនវាលំបាកជាងនឹងឆ្ងាយណាស់ចាបាត់តម្លៃនៃការរៀនកាត់ថ្លៃមិនបានទេចាប៉ុន្តែដល់និយាយពីរឿងវិធីរៀនត្រូវតែស្ដាប់ស្ដាប់ហើយយកមកគិតមិនមែនស្ដាប់ចោលទេស្ដាប់យកមកគិតវិភាគហេតុផលចាបើស្ដាប់ទៅហើយគិតហើយនៅតែមិនយល់ទៀតសួរគាត់ចាប់តាមសួរពីនេះពីនេះអញ្ចឹងណាយើងសួរឲ្យបានច្រើនយើងនឹងយល់ដែរចាហើយដល់ទី4សរសេរចាសុជេពូលីមាននេះរឿងសំខាន់ណាស់អញ្ចឹងបានជាភ្ជាប់រឿងនឹងថាសុជេពូលីវិនិមត់អ្នកដែលរួចផុតចាអង4ទោះបីខំប្រឹងរៀនទួនទួនពុំអាចយ៉ាងខ្លួនឲ្យចេះឡើយលុះតែប្រកបដល់អង4ទៅខ្លួននឹងអាចឆ្លងដល់ត្រៃហាក់ដូចជាខ្លួនគេកើចេះហើយរៀនសบายក្រៃចាមានន័យថារៀនសូត្រកាលណាយើងប៉ាកែតស្ដាប់យ៉ាងណាក៏ដោយប៉ាកែស្ដាប់ក៏ដោយស្ដាប់ប៉ាកែក៏ដោយពូកែគិតក៏ដោយគិតប៉ាកែក៏ដោយប៉ាកែសួរសួរប៉ាកែក៏ដោយប៉ាកែសរសេរសរសេរប៉ាកែក៏ដោយក៏មិនអាចបានដែរបើយើងអនុវត្តមិនបានរូបមន្តទាំង4ហ្នឹងអ្នកខ្លះបងស្រីគិតមើលថាអ្នកខ្លះនិយាយពីចេះច្រើនសរសេរអីកើតចឹងក៏ដោយប៉ុន្តែឲ្យទៅនិយាយវិញកើតចាណាដោយសារតែរឿងសុជិពុលីហ្នឹងអត់បានមានផ្សាយជូនទស្សនារីរាល់ថ្ងៃច័ន្ទនៅថ្ងៃអង្គារវេលាម៉ោង 11:30 នាទីដល់ម៉ោង 12 ថ្ងៃត្រង់តាមរយៈទំព័រ Facebook និង YouTube ផ្លូវការផ្កាឈូក